ให้มาบ้านใจโยนนมทมอแต่ไปแกไอ้วอลอันจังไงไม่บ่แม่มันกำลังปนในยมโจชนะทำไมนี่เตยมดังตกเวียเตยติดลมเวียใบมองเตยพี่แผงตั้งไอ้เนี่ยมันก็คำเปลืองเราเลยจะต้องมาปนครูไอ้เต้ฮะการงี้ใส่กอกสตาร์การงี้ใส่กอกสตาร์เธออันเนี้ยกัดมามากระเล่งกระลงกระลับจ้ะจะมวยนมขวดวางไงลับไปฟ้าไปเลยนะแต่จะต้องมาปนไอ้หายเนาะทุกมันก้นเกโยแต่ใบเมื่อดารานั่งมาให้จักการงี้ใส่ก็หายมันเธอการงี้ใส่ก็หายมันเธอหายเซลจังหวะนั่งตัวสกัดเนี่ยanh luôn các bạn luôn đây mới là lá cho tới tận con kia hảเราโจชนะทำไมยมน่าอัดลันได้นั่งมาai bịอัดลันtayเราเจเตอร์มาโน่ตัวลูกเลิกไรนู่นตัวบ้านมันนึกชานชนะลูกขนมโบราณชายลีกับโรงปีออกกิเธอสงกรานโบราณชายลีกับโรงปีให้เมียนใส่สะอาดกับมงขล้อไอ้กิเนินนังจานนะแม่แม่ไหนก่อนบ้าให้มันตายปนฮะเนินนังแกเอายังยำฟรีที่เราให้ยังเมียนไว้ออมไว้ไอโยมหัวคนคมจานนะมันตากถักพร้อมนะให้เตยจุ่มไม่ให้บาดไม้ต่อยังอ่อนก้อนสัญญาถ้าชกดำเกบอกไปมาบามันจังแต่ไม้บานไอ้ปลาเก่านิ่งหมดเหม็นบาดไม้ปากจับมาเก่ามาตัวมือไหมอีบ้าเนี่ยละหมกบักไปโดนตัวตุยงขยมหอยนึกกำปรีเวทเนียดอกการนาทีบอกถามบักไปโดนโจชนามนี่ขยมโจสไลแต่มันดองนะมันใหญ่ยกไอ้สมในตามเพลิงนั่งสาเจรนะนะลูกนะกองชมแหวกจักรบาลแล้วนั่งให้ปู่ไอ้กงเชยได้ไม้ยมมาสไลด์ใส่ไม้ยมชนะนั่งให้ยมเมื่อลงปนานในให้มาสไลด์ไอ้เทียดโกนโปรกลมเกิดอักเตะจะปูปกมันนึกเรายังคงแต่คลายเชียร์ครูซาแต่มวยตีมาnhung bên mê chỉ bắt mày phụ anh pin cao na mà hai nhung con đó mà nói một cái răng mà đấy còn trong ta phải nói nó khé tiệt một khé ơi nàyอีบ้าอย่างนั้นก็ชมมีเวลาโกนกัดในบริษัทลีนี่ได้บ้านเตยบ้านเด็กក្នុងមិនសិនជានៅក្នុងเวลาណាអ្នកអាចចង់ទៅនៅខ្ទមលំបាកវេទនានឹងខ្ញុំមិនប្រកាន់ទេឲ្យតែព្រមយកខ្ញុំកូនប្រុសខ្ញុំចាត់ទុកនេះកូនបង្កើតអញ្ចឹងនេះគេទៀតអាប៉នេះស្តាន់គ្រប់ទីកូនម៉ែមិនមកយើងយូរតែគិតមើលមកតិចសិនទៅកូនប្រុសគិតឲ្យច្បាស់បើថាម៉ែខ្លួនឯងមិនឆ្លាតទេខ្លួនឯងឲ្យឆ្លាតជាងម៉ែខ្លួនឯងឥឡូវចាំទៀតទៅយើងចូលទៅក្នុងសង្គ្រាមគេសិនទៅគិតមើលសិនណាកូនប្រុសគិតមើលសិនពូខ្ញុំប្រញាប់ទៅលូឥឡូវខ្ញុំទៅសិនហើយណាចុះពូឮថានៅក្នុងបរិយាឆៃលីកម្រង2នេះគេធ្វើសង្គ្រាមឯពូអូគេមានកម្មវិធីនោះសង្គ្រាមឲ្យសំខាន់គេមានគេថាមហូបខ្មែរផងមានញ៉ាំហ្វ្រីឯនោះណាញ៉ាំហ្វ្រីឥឡូវទៅជុំគ្នាហ្មងពូអូរៀបទៅដែរហ្នឹងហើយតាមអូយម៉ែអើយសង្គ្រាមគេរៀបចំធំណាស់ម៉ែហ្នឹងហើយនេះមើលគេរៀបចំរបៀបខ្មែរហើយនោះសុទ្ធតែរបស់ញ៉ាំមានរបស់ញ៉ាំបែបខ្មែរបាទអូយហើយចុះមិញបាត់ពូទៅណាឯងពូឲ្យលឿនមកកូនណែកូនស្រីជំរាបសួរអនាគតម៉ែកូនទៅនេះគឺជាកូនកូនខ្ញុំបង្កើតកូនស្រីពៅអញ្ចឹងហ៎បាទពូខ្ញុំសុំហៅពូអញប៉ាវិញបានអត់អូយទីបំផុតឯងព្រមទទួលយកយើងជាប៉ាចុងហើយអត់ទេសុំធ្វើជាប៉ាក្មេងយល់អត់យល់ប៉ាក្មេងយ៉ាងម៉េចខ្ញុំមួយមីអូនសង្សារគ្នាឲ្យម៉ែខ្ញុំស្រឡាញ់កូនសង្សារគ្នាខ្ញុំស្រឡាញ់កូនហ្នឹងចឹងឯងទៅពីនេះស្រឡាញ់គ្នាហើយហ្នឹងហើយអញ្ចឹងពួកយើងគិតយ៉ាងម៉េចទៅគឺអញ្ចឹងទៅម៉ែយកឲ្យកូនទៅអញ្ចឹងក៏បានដែរកុំឲ្យបែកទ្របគ្រួសារតែមួយបាទចឹងហៅលោកប៉ាហើយណាអើយកូនភាសាតើឥឡូវអត់អីទេនេះឥឡូវមិនបាននេះយើងនាំគ្នានេះលេងវាយក្អមយករង្វាន់ហើយយើងទៅញ៉ាំហ្វ្រីនោះមាននំបញ្ចុកមាននំខ្មែរមានអីម៉ាកាណូពេញហ្នឹងហ្មងមកតឥឡូវយើងទៅញ៉ាំអីជុំគ្នាហ្មងទៅកូនអត់ជុំម៉ែជុំខ្ញុំមានរឿងមួយចង់ប្រាប់រឿងអីទៅកូនម៉ែឃើញផ្ទះនេះស្អាតអត់នេះគេហៅថាវិឡាកូនកាត់នៅក្នុងបូរីឆៃលីកម្រង2នេះឯងម៉ែចឹងហើយកូនបាទឬតម្លៃរបស់គេតម្លៃគេបើសិនជាយើងចង់បង់ផ្ដាច់ត្រឹមតែ$60,000ជាងទេហើយបើសិនជាយើងចង់បង់មលុះមួយខែត្រឹមតែ$172ទេម៉ែអូល្អម្ល៉េះហ្នឹងហើយចាំមើលយើងបានគ្នាទៅគីឡូយើងរ៉ូស៊ីមានបានអីតិចតួចយើងបង់មលុះហ្មងទៅម៉ែអញ្ចឹងបានថាបង់មលុះវាតម្លៃធូរ$172វាលើទៅផ្ទះជួលយើងទិញទួយទេហ្នឹងហើយទៅបង់ផ្ទះជួលអីបើយើងបង់មលុះនៅផ្ទះនេះបង់ភ្លេចខ្លួនខ្លាចជាផ្ទះរបស់យើងហ្មងកំណត់ល្អកូនហ្នឹងហើយតោះម៉ែយើងនាំគ្នាទៅញ៉ាំអីនោះនិយាយមែនបងប្អូនសង្គ្រាមនៅបូរីឆៃលីកម្រង2នេះនិយាយពីថាសបាយហើយអ្នកភូមិអ្នកស្រុកគាត់មកចូលរួមលេងច្រើនកកតែម្ដងជាពិសេសនោះគឺថាគាត់មកលេងល្បែងវិជាព្រៃគាត់មកញ៉ាំអីហ្វ្រីមានទាំងនំបញ្ចុកមានទាំងនំខ្មែរនិយាយទៅគឺថាល្អមែនទែនបងប្អូនបាទហើយមិនតែប៉ុណ្ណោះហាបងអុកញ៉ាក៏គាត់បានអញ្ជើញចូលរួមដែរគឺគាត់វាយក្អមដើម្បីបើកកម្មវិធីតែម្ដងនិយាយទៅគឺថាសបាយពេញលេងណាស់ហើយមានបងប្អូនយើងគាត់វាយក្អមឈ្នះរង្វាន់ទៀតណាបងប្អូនបាទឈ្នះម៉ូតូឈ្នះលុយហើយមានសម្ភារៈប្រើប្រាស់ជាច្រើនទៀតបងប្អូនអាចឃើញហើយគឺថារង្វាន់គេច្រើន
ណាហើយមិនតែប៉ុណ្ណោះគេមានលេងល្បែងវិជាប្រៃលោតបាវលោតអីចឹងណាបងប្អូនបាទនិយាយទៅគឺថាសប្បាយមួយយ៉ាងដែរអញ្ចឹងបងប្អូនបើចង់បានសប្បាយអញ្ចឹងរាល់ឆ្នាំកុំភ្លេចណាមកទិញផ្ទះនៅបូរីឆៃលីគម្រោង2នេះធានាថា the best តែម្ដងនៅបូរីឆៃលីគម្រោង2នេះគឺនៅចិត្តតំបន់សេដ្ឋកិច្ចមានមនុស្សចេញចូលច្រើនមានសាលារៀនហើយមិនតែប៉ុណ្ណោះគឺថានៅចិត្តពលានយន្តហោះថ្មីទៀតបងប្អូនបាទហើយវិឡាកូនកាត់នេះបងប្អូនអាចយកមកប្រកបមុខរបររស់ស៊ីក៏បានរស់នៅក៏បាននិយាយទៅអេមតែម្ដងហើយបើសិនជាបងប្អូនចង់បងមលុះក៏អាចបងមលុះបានដែរមួយខែយើងបងត្រឹមតែ$172ក្នុងមួយខែហើយបើបងផ្ដាច់តម្លៃត្រឹមតែ$60000ជាងតែប៉ុណ្ណោះអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមទៀតបងប្អូនអាចធ្វើការតាក់ទងតាមលេខទូរស័ព្ទនៅខាងក្រោមនេះបានណា